កូនក្មេងដែលរើសចង់សមុទ្រអញ្ចឹងឆាប់អើយឯកូនពៅរើសអីបានខ្លះហើយកូនពៅមើលសុំមើលតិចមើលរើសបានអីខ្លះអូរើសបានសិតតែសបកនេះនឹងឯងទៅណា